ហើយអនុសង្ឃញាតិញោមវិញណាចូលមកអនុសង្ឃញាតិញោមមកដល់អនុសង្ឃញាតិញោម5ដូចគ្នាញាតិញោម5នឹងបានមកពីណាថាបានមកពីសង្ឃ5នឹងហើយណាដែលញាតិញោមខំលះកាត់ពេលវេលាមកអង្គុយស្ដាប់ខមកហែកាត់ថ្ងៃក្រៅហ្នឹងហើយបានអនុសង្ឃពីដង5ហ្នឹងដែរមកគ្រូឯងហ្នឹងទី1គឺមានរូបស្អាតញាតិញោមរូបស្អាតទី1ទី2គឺមានរាងស្អាតអត់មានទៀបទឿអីចឹងទៅណាមានរាងស្អាតទី3ណាមានរូបមានពណ៌សម្បុរហ្នឹងភ្លឺស្អាតមិនបាច់ចាំហត់លាបលេលាបម្សៅដូចយើងសម័យនេះទេញោមណាមិនបាច់ចាំហត់លាបទេគឺស្អាតទៅតែម្ដងដូចនិយាយភាសាខ្មែរអញ្ចឹងនេះមិនបាច់ចាំហត់លាបក្រែមលាបម្សៅគឺស្អាតតែម្ដងណាដូចមកលើខាងដើមវិញចឹងណានេះអបលវណ្ណាទេរីនេះអសនមិតាហ្នឹងអសនហ្នឹងគឺវាស្អាតអញ្ចឹងមកវាជំរុញឲ្យអញ្ចឹងមកញោមណាមិនបាច់ចាំយើងមានរបស់ថែទាំខាងក្រៅទេចំណែកទី4ហ្នឹងមានបញ្ញាច្រើនណាមានបញ្ញាចាស់ផ្លុះណាដោយសារអានិសង្ឃកឋិនយើងហ្នឹងទី5អនាគតជាតិនឹងបានខ្លាយជាស្ដេចចក្រឬក៏បានបួសជាភិក្ខុនឹងខ្លាយជាណាព្រះអរហន្តអីចឹងទៅគេថាណានឹងខ្លាយជាព្រះអរហន្តសម្ដេចផងណាមួយចឹងទៅញោមហ្នឹងអានិសង្ឃ5ហ្នឹងបើសិនជាបានបួសក៏បានសម្រេចជាព្រះអរហន្តបើបានបួសទេគ្រប់គ្រងផ្ទះសម្បែងក៏ខ្លាយជាស្ដេចចក្រមានអំណាចច្រើនចឹងទៅមានអំណាចលើគេចឹងទៅញោមណាឥឡូវប៉ុណ្្នឹងចាស់ញោមចាំបានទេញោមតាមតន់ទេណាអត់ទេញោមសង្ស័យតាមអត់តន់ផងមិនដឹងទេចេះតែញោមទៅនឹងថាព្រះអង្គនិយាយរួចហើយទៅបានអត់ដឹងស្អីទេឥឡូវមិនបាច់ចាំអីច្រើនទេញោមចាំរឿងលោកមិនបាច់ចាំឲ្យចាំតែញោមក៏បានដែរចាំញោមទៅអានិសង្ឃទី1ហ្នឹងបានរូបស្អាតទី2ហ្នឹងមានសន្តានទ្រង់ទ្រាយហ្នឹងស្អាតទី3ហ្នឹងមានពណ៌សម្បុរស្អាតអាហ្នឹងស្អាតណាញោមហ្នឹងហើយមានរូបស្អាតហ្នឹងគឺរូបអត់គឺមើលទៅតាក់ភ្នែកតែម្ដងណាមានសន្តានទ្រង់ទ្រាយល្អហ្នឹងគឺมันមានរូបដែលទៀបឬក៏ខ្ពស់ជ្រុលឬក៏ទៀបជ្រុលអីចឹងទៅយើងបច្ចុប្បន្នញោមសង្កេតមើលចឹងណាមិនថាបរោះមិនថានារីទេអ្នកខ្លះមានរូបស្អាតក៏ប៉ុន្តែខុសខ្នាតញោមណាខុសខ្នាតមែនទេទៀបទៅអ្នកខ្លះខ្ពស់ជ្រុលចឹងទៅណាអញ្ចឹងវាបានស្អាតដែរតែបានមានរូបរាងស្អាតទាំងព្រមដោយយាយភាសាខ្មែរអីចឹងអញ្ចឹងអាទាំង5នឹងហើយបណ្ដាលឲ្យយើងនឹងអនាគតជាតិនឹងវាបានសុខស្រួលវាមិនពិបាកហើយអានិសង្ឃកឋិននឹងទៀតសោតអាចឲ្យញាតិញោមទាំងអស់គ្នានឹងផុតពីនរកបានញោមអានិសង្ឃកឋិននឹងយើងធ្វើអាចផុតពីនរកអត់ធ្លាក់ទៅអបាយទេណាញាតិញោមតែមិនមែនថាធ្វើតែពេលហ្នឹងហើយយើងឈប់ធ្វើនៅវាធ្វើអាក្រក់ទេណាណាគ្រាន់ណាយើងធ្វើពេលហ្នឹងយើងអត់ធ្លាក់ទៅអបាយទេតែយើងរក្សាអំពើល្អណារក្សានៅកុសលល្អកាលណាតែបើយើងនៅតែឧទាហរណ៍ថាយើងធ្វើបន់កឋិនហ្នឹងហើយតែក្រោយមកយើងអត់បានធ្វើអំពើល្អទេយើងនៅមានការស្កេងប្រវាញ់ពូជភោគកុហកគេហ្នឹងអាហ្នឹងវាទៅតាមកម្មបើយើងធ្វើហ្នឹងវាបានតែម្សាហើយតែវាអស់អាបនហ្នឹងមកនឹងទៅទទួលកម្មដែលយើងធ្វើអាក្រក់ហ្នឹងវិញអញ្ចឹងអូអាហ្នឹងបនវារុញទៅបែបហ្នឹងណាឥឡូវមិនឆ្ងាយទេបងផ្លេប៉ុណ្្នឹងចុះ